ត ostrategic ចិត្តិមេត្រីនៅថ្ងៃចន្ទសប្តាហ៍នេះនាយរដ្ឋមន្ត្រីនៃប្រទេសដានកូស្តូលមុនបានធ្វើការរិះគន់ប្រទេសអូស្ត្រាលីក្រោយត្រឡប់បំពេញទស្សនកិច្ចនៅប្រទេសជិតវិញនេះបាទតាមការចៃផ្សាយដោយទីភ្នាក់ងារសារព័ត៌មាន AFP រដ្ឋមន្ត្រីនៃប្រទេសដីកោះសូលូមុនលោកမាណាហ្សេហ្ស៊ូកាវ៉ាបានត្រឡប់ទៅដល់ទីក្រុងហូណេរ៉ាវិញហើយនៅថ្ងៃច័ន្ទបន្តពីធ្វើទស្សនកិច្ចផ្លូវការរយៈពេល10ថ្ងៃទៅកាន់ប្រទេសចិនដោយប្រាប់អ្នកយកព័ត៌មានថាក្រុងបេកាំងនឹងផ្តល់ជំនួយថវិកាបន្ថែមទៀតឲ្យហាវអូស្ត្រាលីថាមិនដូចជាអ្នកចិត្តខាងរបស់ខ្លួននេះបញ្ជាក់តាមការចេញផ្សាយទីភ្នាក់ងារសារព័ត៌មាន AFP នៅថ្ងៃទី17ខែកក្កដាឆ្នាំ2023ទូរទស្សន៍ ABC របស់អូស្ត្រាលីបារីការថាលោកហ្ស៊ូកាវ៉ាបានប្រាប់សភា សារព័ត៌មានថាប្រទេសអូស្ត្រាលីនិងសហរដ្ឋអាមេរិកមិនគួរផ្ទៃខ្លាចចំពោះការគ្រប់គ្រងរបស់ប៉ូលីសចិនសម្រាប់សូលាមុននោះទេលោកហ្សូកាវ៉ាបានគូបញ្ជាក់ថា កំណត់នីតិមន័យឲ្យដំណាក់តំណងចិនកោះសូលូមុនរបស់អូស្ត្រាលីគឺដូចមិនមែនអ្នកចិត្តខាងនឹងគ្នាហើយខ្វះការគ្រប់គូបញ្ជាក់ផងដែរថាអូស្ត្រាលីធ្លាប់នឹងជាម្ចាស់ជំនួយនឹងជាដៃគូសន្តិសុខរបស់ក្រុមប៉ុររបស់កោះសូលូមុនបានទោះបីជាបែបនេះក្តីសាររដ្ឋអាមេរិកអូស្ត្រាលីណូវេសឡង់និងគណៈបពប្រជាឆាំងនៅសូលូមុនបានអំពីវនីយលោកនាយករដ្ឋមន្ត្រីស៊ូកាវ៉ា សព្វសាយនៅបធម្មនលំអិតពីកិច្ចប្រំប្រៀងប៉ូលីសបានចុះទៅទទួលលេខានៅក្នុងទីក្រុងប៉េកាំងកັບពិសារមុនចាំពេលដែលមានការប្រួយបារំថាវានឹងបង្កើនការប្រកួតប្រជែងនៅក្នុងដំណបន្តបន្ទាប់ទៀត